រៀបសួរដល់បងប្អូនយើងទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយ Bentley Cooking ថ្ងៃនេះដែរខ្ញុំមាននៅមុខម្ហូបមួយដែលមានឈ្មោះថាមាន់រំលីងអំបិលម្ទេសសម្រាប់មុខម្ហូបមួយមុខនេះដែរវាត្រូវជាមួយនឹងបងប្អូនយើងទាំងអស់គ្នាដែលចូលចិត្តបាហូបលក្ខណៈថាក្រៀមក៏ដូចជាបាហិលអញ្ចឹងកុំឲ្យខាតពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាបាទរបៀបធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាបាទមាន់រំលីងអំបិលម្ទេសនេះដែរគឺថាបាទបងប្រុសបាទគាត់បានយកខ្ញុំបាទធ្វើឲ្យទេបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយសម្រាប់បាទមាន់នេះដែរបាទទម្ងន់វាប្រហែលជា1គីឡូជាងបងប្អូនយើងទាំងអស់គ្នាប្រហែលជា1គីឡូកន្លះហ្នឹងហើយគ្រាន់តែផ្លូវវាបាទធំជាងបាទដៃខ្ញុំទៀតអញ្ចឹងកុំឲ្យខាតពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរបាទយើងយកមាន់យើងបាទយកទៅកាប់បាទលាងទឹកឲ្យស្អាតសិនតោះទៅទស្សនាទាំងអស់គ្នាឥឡូវនេះដែរឃើញថាបាទមាន់បាទយើងបានកាប់លាងទឹកស្អាតហើយអស់ហើយយើងយកវាបាទយកទៅបំពងម្ដងតោះទៅទស្សនាទាំងអស់គ្នាសម្រាប់ការបំពងមាន់នេះដែរគឺថាបាទខ្ញុំអត់បានថតឲ្យបងប្អូនយើងទាំងអស់គ្នាមើលទេហ្នឹងហើយឥឡូវនេះដែរបាទយើងចាប់ផ្ដើមបាទចាក់ជាមួយនឹងបាទប្រេងឆាហើយយើងចាប់ផ្ដើមបាទដាក់ជាមួយនឹងខ្ទឹមក៏ដូចជាបាទម្ទេសយើងបាទយើងរំលីងខ្ទឹមម្ទេសយើងឲ្យឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ផ្ដើមបាទដាក់គ្រឿងចូលបន្ថែមទៀតសម្រាប់ម្ទេសដែរបងប្រុសបាទគាត់បានកំងយកបាទហិលលក្ខណៈថាល្មមទេបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយឥឡូវនេះដែរយើងចាប់ផ្ដើមបាទដាក់ជាមួយនឹងទឹកត្រីប្រេងម្ទេសឥឡូវនេះដែរយើងចាប់ផ្ដើមមកឆាឲ្យគ្រឿងយើងមកឡើងឈ្ងុយបន្តិចសិនចាំយើងចាប់ផ្ដើមមកដាក់គ្រឿងចូលបន្ថែមទៀតឥឡូវនេះដែរយើងចាប់ផ្ដើមមកដាក់ជាមួយនឹងប្រេងខ្យងរាប់បាមុខម្ហូបបាមាន់រំលីងអំបិលម្ទេសនេះដែរគឺថាបាទងាយទេបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាក៏អាចបាទសាកធ្វើនៅមុខម្ហូបបាទមុខនេះបាទហូបខ្លួនឯងបានដែរហើយបើមានរសជាតិមិនកុំភ្លេចបាទជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងឥឡូវឃើញថាបាទគ្រឿងយើងឡើងឈ្ងុយល្អហើយយើងចាប់ផ្ដើមមកដាក់ជាមួយនឹងម្សៅស៊ុបស្ករសប៊ីចេងយើងចាប់ផ្ដើមមកឆាគ្រឿងយើងឲ្យឡើងឈ្ងុយល្អបន្តិចសិនចាំយើងចាប់ផ្ដើមមកដាក់ជាមួយនឹងទឹកស៊ុបបាទចំនួនកន្លះវែកក៏ដូចជាបាទមួយវែកបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយកុំឲ្យឆាយើងហ្នឹងបាទវាស្ងួតខ្លាំងពេកសម្រាប់បាទទឹកដែរបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទអត់មានបាទជាមួយនឹងទឹកស៊ុបបងប្អូនយើងទាំងអស់គ្នាបាទក៏អាចបាទប្រើជាមួយនឹងបាទទឹកសាបធម្មតាយើងបានដែរហ្នឹងហើយឥឡូវឃើញថាបាទឆាយើងមកឡើងក្លិនឈ្ងុយល្អហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយយើងចាប់ផ្ដើមមកចាក់ជាមួយនឹងសាច់មាន់ដែលយើងបានពងបញ្ចូលមកហើយយើងចាប់ផ្ដើមមកឆាវាមកត្រឡប់បាទឲ្យសព្វចូលគ្នាទៅឃើញថាបាទវាបាទធ្វើនៅបាទមាន់បាទរំលីងអំបិលម្ទេសខ្ញុំក៏មានតែប៉ុណ្្នឹងដែរបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបើមានអីបាទខុសឆ្គងត្រង់ណាដែលមើលទៅអត់សមរម្យសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីភ័យទោសខ្ញុំផងហើយអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលទស្សនានៅវីដេអូមួយនេះបើសិនជាការនិយាយស្ដីក៏ដូចជាបាទរបៀបបាទធ្វើនៅមាន់បាទរំលីងអំបិលម្ទេសខ្ញុំបាទមានអីខុសឆ្គងត្រង់ណាដែលមើលទៅអត់សមរម្យសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីអភ័យទោសខ្ញុំផងហើយវីដេអូនេះដែរសូមពឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចបាទជួយ follow page ក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងជាចុងក្រោយនេះដែរខ្ញុំបាទ Bentley គ្រប់ជ្រាបលាជួបគ្នានៅវីដេអូថ្មីទៀត